សម្រាប់ការពីរោគលើឈាមតាមក្បួនតម្រាវេជ្ជសាស្ត្របុរាណខ្មែរយើងដូនតាខ្មែរយើងលោកឲ្យប្រើខ្មៅជើងក្រាស់ដកយកទាំងឫសទាំងស្លឹកទាំងដើមមកលាងទឹកឲ្យស្អាតហើយបុកលាជាមួយនឹងទឹកដូងភ្លើងណាដែលយើងយកទាំងទឹកទាំងស្អាតមកបុកលាចូលគ្នាទៅណាប្រកាសស័ក្តិសិទ្ធិណាអញ្ចឹងរោគជាតិខ្មែរយើងស្មៅជើងក្រាស់នេះអាចចាត់ទុកថាជាស្ដេចឆ្នាំមួយសម្រាប់រោគលើឈាមការពារមិនឲ្យរោគលើឈាមនឹងវាដើរមកដល់ ក៏ដូចជារូបដាច់សរសៃឈាមពួកក្បាលស្លាប់មួយចំនួនក្នុងផងដែរបាទមានន័យថាប្រើរូបជាតិទាំងមូលប្រើស្មៅជើងក្រាស់នេះប្រើរូបជាតិទាំងមូលលាងទឹកឲ្យស្អាតបុកមានន័យថាយើងយកទាំងឫសទាំងដើមទាំងស្លឹកវានឹងយកមកបុកលាជាមួយនឹងទឹកដូងភ្លើងដែលដូងភ្លើងនេះយើងយកទាំងទឹកទាំងសាច់